បាទអរសួស្តីបាទពុកម៉ែបងប្អូនជាទីមេត្រីមកជួបគ្នាជាមួយនឹងបាទរឿងនិទានវិញម្ដងបាទតែរឿងនិទានបែបមិនជាវែងពេកទេបាទសង្ឃឹមថាជាប្រយោជន៍មួយសម្រាប់អ្នកទាំងអស់គ្នាបាទបាទមានអត្តបទមួយដែលចុះផ្សាយនៅលើកញ្ញា Facebook កញ្ញាសបាយដែលក៏ដាក់ចំណងជើងថាដូចរឿងនិទានបាទជីវិតស្នេហារបស់ខ្សែដេជវងលើពិភពលោកដែលរៀបការនឹងរាសសាមញ្ញបាទអញ្ចឹងទៅមើលជីវិតអភិភិយាដែលកើតចេញពីគ្រួសារដេជវងជាមួយនឹងរាសសាមញ្ញវិញម្ដងតើវាយ៉ាងណាបាទផ្អែមល្ហែមឬក៏ជួចចត់យ៉ាងណាសូមតាមដានជាមួយខ្ញុំទាំងអស់គ្នាបាទបាទមនុស្សភាគច្រើនគិតថាមនុស្សធម្មតាច្បាស់ជាគ្មានវាសនាបានបាទរាជបុត្រមករៀបការជាមួយឡើយប៉ុន្តែបើអ្នកបានឃើញស្នេហារបស់ខ្សែរាជវង្សទាំង3ខាងក្រោមនេះអ្នកនឹងផ្លាស់ប្ដូរការគិតហើយជឿថាស្នេហ៍ពិតជាមាននៅលើโลกនេះមែនដើម្បីជំនះនឹងកត្តាប្រពៃណីនិងច្បាប់ទំនៀមទម្លាប់ក្នុងរាជវាំងមកក្នុងវាំងរាជវង្សនៃប្រទេសទាំង3បាទនេះបានតស៊ូនឹងលះបង់សេចក្តីបាទដើម្បីសេចក្តីស្នេហាដែលត្រង់ចង់បានពិតប្រាកដបាទទី1គឺព្រះអង្គម្ចាស់ Harry និងតារាសម្ដែង Meghan បាទត្រង់ Harry បាទជារាជទាយាទបាទទី5ដែលត្រូវទទួលស្នងរាជសម្បត្តិរបស់រាជវង្សនៃចក្រភពអង់គ្លេសនិងជារាជបុត្រពៅរបស់ព្រះអង្គម្ចាស់បាទ Charles មុននឹងឈានដល់ការរៀបអភិភិយាព្រះអង្គម្ចាស់ Harry ធ្លាប់តាក់ទងជាមួយនឹងស្រីបាទច្រើនអ្នកមកហើយបាទតារាច្រើនអ្នកមកហើយតារាស្រីច្រើនអ្នកមកហើយប៉ុន្តែចុងក្រោយបាទអ្នកដែលត្រង់ដឹកដៃចូលព្រះរាជព្រះវិហារបាទរៀបអភិសេកនោះគឺជាព្រះនាងបាទមេហានបាទមុនពេលខ្លាចជាម្ចាស់ស្ត្រីបាទអ្នកសំដែងតារាសំដែងមេហានបាទពេលម្ចាស់ស្ត្រីគឺហៅអ្នកនាងវិញបាទបាទនេះគឺបងចាស់ហារីគឺប្អូនព្រះនាងបាទ3ឆ្នាំបាទព្រះនាងមេហានមានបុត្រ2អង្គណាបាទជាមួយនឹងប្តីមុនបាទបាទព្រះរាជបុត្រពៅរបស់ទ្រង់ខាលេសគឺជាអភិជនចំណែកមេហានគឺជាបាទគ្រាន់តែជាសាមញ្ញជនប៉ុណ្ណោះនឹងមកធ្លាប់ជួបបាទមានគលការបែកបាក់ម្ដងរួចទៅហើយថែមទាំងមានវ័យចំណាស់ច្រើនជាងត្រង់មកទៀតផងបាទប្រការនេះបានធ្វើឲ្យម្ចាស់ស្ត្រីអេលីសាបែលទី2បាទជំទាស់ជាខ្លាំងបាទអញ្ចឹងបៃតាមេដាបាទប៉ុន្តែក្រោយបាទតេតតងគ្នាបាន6ខែ16ខែមកគូស្នេហ៍ទាំងពីរក៏ទទួលបានការបើកភ្លើងខៀវពីម្ចាស់ស្ត្រីហើយរៀបបាទពិធីបាទអភិសេកក៏ប្រឡប់ឡើងនៅយ៉ាងអធិកអធមកាលពីថ្ងៃទី19ឧសភាកន្លងទៅថ្មីនេះដែលជាហេតុធ្វើឲ្យបាទស្ត្រីលើពិភពលោកជឿជាក់ថាស្នេហាពិតអាចយកឈ្នះបាទជំនះគ្រប់អ្វីៗគ្រប់យ៉ាងបាទបាទអញ្ចឹងគឺល្បីទូទាំងពិភពលោកបាទជាមួយនឹងរាជបុត្រហារីជាមួយនឹងម្ចាស់ស្ត្រីក៏ដូចជាព្រះនាងមេហានឹងបាទបាទទី2បាទរឿងរ៉ាវស្នេហារបស់ស្ដេចនៃព្រះរាជាបាទបូតានបាទ
បូតាននិងមហាសីក្មេងបំផុតនៅក្នុងលោកបាទមហាសីក្មេងបំផុតនៅក្នុងលោកបាទព្រះមហាក្សត្របាទជីមីជីងមីកេសាណានកាយាលវ៉ាជុកបាទវ៉ាងជុកដែលជាម្ចាស់ស្ត្រីនៃដែនដីព្រះនៃព្រះរាជាណាចក្របាទបូតានស្ថិតនៅក្នុងតំបន់អាស៊ីខាងត្បូងបាទត្រូវបានប្រទានព្រះនាមថាជាបាទមហាក្សត្រសង្ហាដាច់គេក្នុងតំបន់បាទភ្នំហេមាឡ័យបានបង្កើតរឿងរ៉ាវស្នេហាដ៏មហិមាបាទនឹងធ្វើឲ្យគ្រប់គ្នាបាទកោតស្ញប់ស្ញែងនៅឆ្នាំ2011បាទព្រះអង្គនេះបាទបានរៀបអភិសេកជាមួយមហេសីវ័យ21ឆ្នាំព្រះនាមបាទចេសសានអផេណាផេនម៉ាបាទដែលបានធ្វើឲ្យព្រះនាងក្លាយជាបាទអគ្គមហេសីវ័យក្មេងជាងគេក្នុងលោកបាទរឿងរ៉ាវស្នេហាមួយនេះបានកើតឡើងកាលពី14ឆ្នាំមុនគឺនៅពេលដែលព្រះរាជាវ័យ17ឆ្នាំ17ព្រះវស្សាចំណែកព្រះនាងវ័យទើបតែ7ព្រះវស្សាបាទអូគឺមានវ័យបាទខុសគ្នារហូតដល់10ឆ្នាំបាទបាទនេះបាទតាមពិតបាទចេតសនអផេនម៉ាបាទមិនមែនបាទជាប់ខ្សែស្រឡាយរាជវង្សវ័យនោះឡើយបាទនាងគឺជាកូនស្រីរបស់បាទកូនស្រីរបស់បាទពីលុតបាទភីលុតអ្នកបើកយន្តហោះក្នុងជួរកងទ័ពជើងទ័ពជើងអាកាសរបស់ព្រះរាជបារាំងក្នុងបាទវេលាដើរកំសាន្តបែបបាទតិចនិចមួយព្រះរាជជាបាកានោះជាព្រះអង្គម្ចាស់នៅឡើយហើយបានហើយមានវ័យទើបតែ17ព្រះវស្សាបានចាប់ចិត្តប្រតិបត្តិនឹងនាងជេសិនផេនម៉ាដែលមានវ័យក្មេងជាងត្រង់មកដល់ទៅ10ឆ្នាំអ្នកទាំងពីរបានលេងល្បែងបាល់ទាត់ជាមួយគ្នានិងបានគូគំនូរពីធម្មជាតិជាមួយគ្នាទាំងថ្ងៃនោះបានជាង17ហើយ7ឆ្នាំបាទក្រោយលេងជាមួយគ្នាបានប្រមាណម៉ោងប៉ុណ្ណោះបាទចេសានក៏បានចាប់ដៃត្រង់មកជីនមីបាទហើយនិយាយថាខ្ញុំចង់រៀបការជាមួយព្រះអង្គពេលនោះព្រះអង្គភ្ញាក់ផ្អើលជាខ្លាំងហើយក៏សួរបញ្ជាក់ថានាងនិយាយយ៉ាងថាម៉េចនាងក៏បាននិយាយម្ដងទៀតថាខ្ញុំម្ចាស់ចូលចិត្តត្រង់ពាក្យសម្ដីនិងទង្វើទាំងនេះធ្វើឲ្យព្រះអង្គញញឹមនិងកត់ក្នុងបាទចិត្តថាបាទថ្ងៃក្រោយពេលពួកយើងធំធាត់ឡើងរៀងខ្លួនហើយយើងនៅមិនទាន់គូទេមិនទាន់ដល់គូទេមិនទាន់មានគូទេបាទយើងនឹងយកនាងធ្វើជាមហេសីបាទអូតាំងពី10អញ្ចឹងពីត្រង់អាយុ17ហើយមហេសីត្រង់គឺអាយុ7ឆ្នាំបាទគឺខុសគ្នាឆ្ងាយមែនតើបាទកាលនោះនៅតូចពេកបាទមិនម៉ែមិនយល់ន័យបាទនៃសេចក្តីស្នេហាបាទទេតាល់តែចូលវ័យ10ឆ្នាំបាទចេសានបាទទើបបាទតែយល់ថាខ្លួនមិនគួរទៅបាទសារភាពបាទការស្រឡាញ់ចំពោះព្រះអង្គម្ចាស់បែបនេះឡើយ
នាងចេះតែខ្មាស់អៀនបាននឹងអន់ចិត្តរាល់ពេលបាឮអ្នកជំនាញខ្លួននាងនិយាយថានាងដែលមានសំណាងបានរៀបការជាមួយព្រះអង្គម្ចាស់ទាល់តែមានបារូបសម្រស់ស្អាតស្អាតស្អាតខ្លាំងណាស់នាងគិតថាជាតិនេះនាងនឹងគ្មានភ័ព្វសំណាងឡើយបាទបាននេះរូបបាទបាទទោះជាយ៉ាងណាបាទនាងនៅតែខំថែរក្សាខ្លួនបានយ៉ាងល្អពេលរៀននៅបរទេសចិត្តសានបាទគឺជាសិស្សដ៏ឆ្នើមស្ទើរគ្រប់មុខវិជ្ជាចំណាយព្រះអង្គម្ចាស់បាទជីមីបាទខេនសាខេសាបាទអកពុពេញតដោយបញ្ញាឆ្លាតវៃនិងមានសមត្ថភាពផងដែរក្រោយមកនៅពេលព្រះអង្គម្ចាស់ជីមីបាទខេសាបានឡើងគ្រងរាជនៅព្រះជន31ព្រះវស្សារួចមកព្រះអង្គនៅតែបារិសាកល្យានសន្យាកាលពីតូចហើយបានបាទតែងតាំងរៀបមកអភិសេកមកចេកសានធ្វើជាមហាសីក្នុងវ័យ21ឆ្នាំរាជបាទពិធីធ្វើឡើងលក្ខណៈបាទសាមញ្ញតាមប្រពៃណីហើយបច្ចុប្បន្នទ្រង់ទាំងពីរទទួលបានបុត្រគួរឲ្យស្រឡាញ់មួយអង្គបាទអាយុ2ឆ្នាំពីព្រះវស្សាដែលប្រសូតកាលពីឆ្នាំ2016បាទបាទអញ្ចឹងគឺប្រវត្តិសាស្ត្រហើយបាទសន្ធិគោរពពាក្យសន្យាណាបាទបាទទី3គឺរាជវង្សនៃប្រទេសជប៉ុនបានសុខចិត្តលះបង់រាជវង្សសម្បត្តិទៅរៀបការនឹងសាមញ្ញជនបាទកាលពីរដូវក្តៅបាទមួយកាលពីរដូវក្តៅមួយក្នុងឆ្នាំ1957កំឡុងពេលនៃការប្រកួតបាទធេនីសព្រះអង្គម្ចាស់ដែលទើបនឹងស្នងរាជបាទអាគីហ៊ីតូបានជួបនារីម្នាក់ដែលជាអ្នកជំនួញដ៏ស្រុកស្រាមបាទឈ្មោះថាបាមីឈីកូសូដាបាទហើយក៏បានបាទបាក់ចិត្តស្រឡាញ់រហូតមកបាទស្រឡាញ់គ្នារហូតមកណាបាទបាទនេះតាមទំនៀមរបស់ប្រទេសរបស់រាជវង្សជប៉ុនមកកូនកំឡោះឬក៏កូនក្រមុំត្រូវតែជាខ្សែរាជវង្សដូចគ្នាឬត្រូវបានជ្រើសរើសដោយក្រុមប្រឹក្សារបស់បារាជវង្សទើបអ្នកទាំងពីរអាចរៀបការបានប៉ុន្តែព្រះអង្គអាគីហ៊ីតូបានជាមានស្នេហាជាមួយនឹងមនុស្សធម្មតាបាទទោះបីនាងមានទ្រព្យសម្បត្តិស្ដុកក៏ដោយតែនាងមិនមានជាប់ខ្សែស្រឡាយស្ដាច់ឡើយប្រការនេះត្រូវបានជំទាស់ដាច់ហង្ការបាទដាច់ហង្ការពីរាជវង្សទាំងឡាយជាពិសេសមេដារបស់ទ្រង់គឺម្ចាស់ស្ត្រីបាកោជនរហូតមកមានការគំរាមសម្លាប់ទៀតផងប៉ុន្តែអ្នកទាំងពីរនៅតែខំបាទជំនះបាទតស៊ូនិងប្រកាន់គោលជំហរស្នេហាស្មោះស្ម័គ្ររហូតទទួលបានការសន្តោសពីព្រះពីម្ចាស់ស្ត្រីបានរៀបអភិសេកជាមួយគ្នាក្រោយមកទៀតរឿងរ៉ាវស្នេហារបស់ព្រះអង្គម្ចាស់បាណារ៉ូហីតូដែលជារាជបុត្រច្បងរបស់ព្រះចៅបាអាគីហីតូក៏មានរឿងស្រដៀងគ្នានេះដែរទ្រង់បានទទួលសូមរៀបអភិសេកនឹងនារីសាមញ្ញម្នាក់ឈ្មោះថាម៉ាសាកូដែលជាកូនស្រីរបស់អតីតប្រធានាធិបតីនៃតុលាការយុតិធម៌អន្តរជាតិហើយនាងក៏ជាអ្នកការទូតមួយរូបដ៏ល្បីឈ្មោះ
តែមិនបានជាប់ស្រឡាយឬជួងឡើយបានចឹងកូនរបស់ទ្រង់ក៏បានស្រឡាញ់សមញ្ញជនដែរដោយទ្រង់ដែរណាបាទបាសម៉ាសាកូបានបដិសេធមកសំណើរៀបការរបស់រាជបុត្រច្បងរបស់ព្រះចៅអាគីហ៊ីតូបាទដល់ទៅពីរដងទម្រាំដាច់ចិត្តព្រមយល់ព្រមនៅលើកទី3តែដោយសារតែយល់ថាការរៀបការបាទខ្លាចជារាជទយាទនឹងត្រូវបិទសិទ្ធសេរីភាពរបស់នាងបាទមិនអាចបំពេញក្តីស្រមៃដូចមនុស្សបាទសាមញ្ញបាទអញ្ចឹងខាងស្រីបដិសេធវិញណាបាទប៉ុន្តែបាទចុងក្រោយបាទអ្នកទាំងពីរក៏បានរៀបការហើយមហាជនក៏កោតសរសើរបាទពីស្នេហាមួយនេះបាទបាទនេះបាទដំណេបាទចំណេកាលក្រោយមកបាទទៀតបាទព្រះអង្គម្ចាស់ពីរអង្គដែលជាចៅស្រីច្បងរបស់ព្រះចៅអាគីបាទអាគីនីតូបាទព្រះនាមម៉ាកូនិងមួយរូបទៀតបាទជាប្អូនជីដូនមួយបាទរបស់ព្រះនាងបាម៉ាកូបាទព្រះនាមអាយ៉ាកូបានសម្រេចចិត្តបាទបន្តបន្តគ្នាបាទនឹងរៀបការជាមួយនឹងបុរសសាមញ្ញដែលទ្រង់បានដាក់ចិត្តស្រឡាញ់ហើយសុខចិត្តលះបង់រាជសម្បត្តិទៅធ្វើជាបាទទៅធ្វើជាមួយបាទមនុស្សសាមញ្ញធម្មតាវិញបាទទៅបាទអញ្ចឹងបានន័យថាពេលម្ចាស់ពេលកូនស្រីស្ដាច់ណាយើងនិយាយសាមញ្ញរៀបការជាមួយមនុស្សសាមញ្ញបាទកូនស្រីនឹងបាត់បង់បាទខ្សែស្រឡាយបាទន័យថាខ្លាចនឹងខ្លាចជាមនុស្សសាមញ្ញបាទបាទតាមច្បាប់រាជវាំងរបស់ប្រទេសជប៉ុនបាទព្រះនាងដែលព្រមទៅស្រឡាញ់ជនសាមញ្ញនឹងត្រូវបាត់បង់ងារបាទជាបាទរាជវង្សនិងរាជសម្បត្តិហេតុនេះទើបរាល់ព្រះនាងដែលសម្រេចចិត្តមករៀបការខុសពីការកំណត់របស់ព្រះរាជវង្សនឹងត្រូវក្លាយជាសាមញ្ញជនបាទត្រូវក្លាយជាជនសាមញ្ញដែរបាទអញ្ចឹងបើសិនជាបាទកូនស្ដាច់បាទជាបុរសវិញមិនថាកូនឬក៏មិនថាអីទេឲ្យជាប់ស្លាយស្ដាច់បាទការជាមួយនឹងរីធម្មតាអូខេរីធម្មតានឹងក្លាយជាម្ចាស់ស្ត្រីតែផ្ទុយទៅវិញបាទគឺបើសិនជាខ្សែស្រឡាយរាជវង្សទាំងអស់បាទជាស្ត្រីបាទទៅរៀបការជាមួយនឹងជនសាមញ្ញដែលជាមនុស្សប្រុសហ្នឹងគឺនឹងត្រូវបាត់បង់ជាស្រឡាយយាទវង្សណាបាទស្រឡាយរាជវង្សអូខេមានតែប៉ុណ្្នឹងទេតើតើនឹងអត្ថបទបាទក៏ដូចជារឿងនិទានដែលនិយាយអំពីបាទរាជវង្សដែលរៀបការជាមួយនឹងឬក៏រៀបអភិសេកនឹងជាមួយនឹងមនុស្សសាមញ្ញក្រោយមកគឺមានការជំទាស់ច្រើនតែទីបំផុតការឆ្លាញ់របស់ពួកត្រង់ទាំងអស់គ្រប់ប្រកាយនឹងក៏បានទទួលបានជោគជ័យគឺពួកគាត់បានរៀបអភិសេកបាទទាំងអស់គ្នាបាទគឺដោយបំណងរបស់ត្រង់ទាំងពីរអូខេអរគុណច្រើនសម្រាប់ការស្ដាប់ការនិទានមួយនេះបានសូមអធិស្ឋានផងសម្រាប់ការអានទៅមានការលើសលួសខ្វះខាតឬក៏មិនយល់ត្រង់ចំណុចណាមួយសង្ឃឹមថាអត្ថបទនេះបានជាប្រយោជន៍សម្រាប់អ្នកទាំងអស់គ្នាបាទហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នាបាទជួយចុចប៊ូតុង Subscribe បាទម្នាក់មួយមកបាទហើយមានតែប៉ុណ្្នឹង
មានតែប៉ុណ្្នឹងទេបាទជួបគ្នានៅវីដេអូក្រោយបាយបាយ